របាំអប្សរាជាភាវៈអរូបី មានរូបសម្រាប់ស្រស់ស្អាត ដែលមានភាពប៉ិនប្រសប់ក្នុងសិល្បៈរបាំ របាំអប្សរា ជារបាំដែលរំថ្វាយដល់អតិទេពដែលនាំមកនូវជំនឿនិងដំណឹងពីផែនដី មិនតែប៉ុណ្ណោះគេឃើញមានចម្លាក់នៅតាមប្រាសាទនានា ជាពិសេសគឺនៅក្នុងប្រាសាទអង្គរវត្តនៃព្រះរាជាណាចក្រកម្ពុជានេះតែម្ដង របាំអប្សរាគេឃើញមានរងនៅក្នុងកម្មវិធីផ្សេងៗជូនដល់ភ្ញៀវជាតិនិងអន្តរជាតិដើម្បីរក្សាមរតកវប្បធម៌ដ៏ល្អផូរផង់មួយនេះ សូមចូលរួមទស្សនាការសម្ដែងរបាំអប្សរារយៈពេល3ថ្ងៃជាប់គ្នា គឺថ្ងៃទី21 22 23ខែវិច្ឆិកាឆ្នាំ2025នៅតំបន់ភ្នំពេញ City Center ខាងកើតតារាងកីឡា Central Park Sport Complex។